ខ្ញុំបាទសូមគោរពជម្រាបសួរចំពោះប្រិមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មាននិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គម YouTube ទាំងអស់ជាទីគោរពរាប់អានបាទមួយថ្ងៃនេះខ្ញុំបានលើកយកនៅអត្ថបទព័ត៌មានមួយទៀតហើយបាទដែលមានចំណងជើងថាផ្ទុះការរិះគន់កីឡាការិនីវឿនសុផានជាកីឡាការិនីបាល់ទាត់ដែលទទួលបានស្បែកជើងមាសតែបែរជាទទួលបានប្រាក់រង្វាន់ត្រឹមតែ100,000រៀលបាទមកកាលពីពេលថ្មីៗនេះបាទមជ្ឈដ្ឋានមហាជនអ្នកប្រើប្រាស់បណ្ដាញសង្គមជាច្រើនបាទបានមានការរិះគន់ជាខ្លាំងចំពោះកីឡាករណីបាល់ទាត់បាទមួយរូបនៅក្នុងខេត្តកំពង់ឆ្នាំងបាទខណៈដែលកីឡាករណីរូបនេះទទួលបានស្បែកជើងមាសពីសហព័ន្ធបាល់ទាត់បាទនារីកម្ពុជាតែអ្វីដែលហួសចិត្តនោះបាទប្រាក់រង្វាន់បានត្រឹមតែ100,000រៀលទៅវិញបាទបាទបើយោងតាមរយៈគណនី Facebook Page ឈ្មោះនិយាយដើមកីឡាបាទបានមានការបញ្ជាក់ឲ្យដឹងយ៉ាងដូចនេះថាប្រាក់រង្វាន់100,000រៀលបាទស្មើ100,000រៀលបាទសូមចូលរួមអបអរសាទរដល់កីឡាករណីវឿនសុផានបាទជាកីឡាករណីបាល់ទាត់សមាគមនៃមន្ទីរអប់រំខេត្តកំពង់ឆ្នាំងបាទដែលបានទទួលស្បែកជើងមាសពីសហព័ន្ធបាល់ទាត់នារីកម្ពុជាបាទទន្ទឹមនឹងនេះដែរបងប្រុសម្នាក់បាទក៏បានមានការលើកឡើងថាពិបាកនឹងថ្លែងបាទពួកគាត់នេះជាយុវជនសសរជាតិហើយបើអស់លោកបាទមិនសូវយកចិត្តទុកដាក់វាអាចនឹងខូចបាទអស់លោកគ្មានសមត្ថភាពធ្វើឲ្យបានលើសនឹងបន្តិចទេសូមអស់លោកចោះចាញ់បាទហើយឲ្យគេចេះគិតគូរបានវែងឆ្ងាយសម្រាប់ប្រទេសជាតិគេធ្វើវិញទៅបាទមកក្នុងនោះដែរក៏មានការលើកឡើងទៀតថាប្រាក់រង្វាន់100,000រៀលបាទអានដំបងមានអារម្មណ៍ថារំភើបចំនួនដល់ពេលគិតម្ដងទៀតបាទគឺ100,000រៀលសោះបាទនៅមានការលើកឡើងបន្តទៀតថាគ្នាគ្មានកម្លាំងចិត្តណាលេងទៀតបើបានប្រាក់រង្វាន់ច្រើនម្លឹងបាទ100,000រៀលបាទអស់និយាយហ្មងបាទបាទនេះគឺផ្ទុះការរិះគន់ដោយសារតែកីឡាករណីបានទទួលរង្វាន់បាទពានរង្វាន់ស្បែកជើងមាសបាទតែចំពោះប្រាក់រង្វាន់វិញបានត្រឹម100,000រៀលបាទគឺតិចមែនតែនបាទបាទអរគុណចំពោះការតាមដានទេសនារបស់ប្រិមត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទក៏សូមមេត្តាជួយចុច Like Share បាទចុច Subscribe និងសញ្ញាកណ្ដឹងបាទដើម្បីទទួលបាននៅព័ត៌មានថ្មីៗចំណេះដឹងថ្មីៗជាបន្តបន្ទាប់ជារៀងរាល់ថ្ងៃពី Channel របស់ខ្ញុំបាទផងដែរបាទសូមអរគុណសូមគោរពលា